សួស្តីបងប្អូនទាំងអស់គ្នាដែលចំហុយមីស៊ូបង្ទាจีนអត់បោះដែរទេត្រឡប់មកមើលពីរបៀបធ្វើចំពោះបន្លែបងប្អូនប្រើបន្លែអីដែលបងប្អូនចូលចិត្តតែខ្ញុំមួយអារឿងមីស៊ូនេះមិនចោលទេអាផ្សិតគ្រីមផ្សិតខ្ជាក្តៅនេះតែថ្ងៃហ្នឹងប្លែកគឺខ្ញុំយកអាមើមខឺរ៉ាប៊ីនោះយកមកដាក់ដែរអាហ្នឹងឆ្ងាញ់ស្រួយស្រោកមីស៊ូគឺខ្ញុំត្រាំទឹកក្តៅអ៊ុនៗឲ្យវាឆាប់រីកបន្ទាប់មកគឺខ្ញុំយកចានគោមធំមួយដាក់ម្សៅចូលក្នុងចានហើយអាខ្ទឹមពងដែលយើងហូបបបរហ្នឹងលាយចូលនៅក្នុងម្សៅទៅដាក់ប្រេងខ្យងទឹកស្អ៊ីវហុយសិនសោះលាយចូលគ្នាឲ្យសព្វដាក់បន្លែពីលើចំហុយប្រហែល5នាទីបើកគម្របឡើងច្បល់ចូលគ្នាថែមគ្រឿងផ្សំដូចជាទឹកត្រីប្រេងខ្យងហើយនឹងម្រេចឥឡូវនេះចៀនពងទាមិនប្រាប់បងប្អូនថាចៀនមិនទេបងប្អូនចេះចៀនហើយបន្ទាប់មកគឺហាន់វាដូចយើងហូបបាយស្រូបអញ្ចឹងដាក់ពីលើបងប្អូនច្បល់ទៅភ្លោះរសជាតិតាមបងប្អូនចូលចិត្តថ្ងៃនេះខ្ញុំអត់ចង់ឆាគឺខ្ញុំចង់ចំហុយបងប្អូនបើមិនសាកគឺមិនដឹងទេយីមែនឆ្ងាញ់តើ